មនុស្សនេះផ្ទះជាមួយគ្នាជាប្តីប្រពន្ធគ្នាហើយមានរឿងអីក៏ត្រូវប្រឈមមុខជាមួយគ្នាដែរមិនត្រូវតិចមុខតិចមកបែបនេះទេណាខ្ញុំអត់បានគេចមុខទេខ្ញុំគ្រាន់តែប្រញាប់ទៅផ្ទះវិញទៅបោះសម្អាតនៅផ្ទះបាយមិនឲ្យទៅណាទេនៅទីនេះហើយណាញ៉ាំបាយជាមួយគ្នាខ្ញុំរៀបចំជូនរួចហើយលោកអាចពិសាបានខ្ញុំញ៉ាំជាមួយនឹងកាញ្ចនារួចហើយញ៉ាំជាមួយដៃគូផឹករបស់នាងមែនទេថ្ងៃក្រោយហាមញ៉ាំបាយចោលប្តីបើសិនជាចង់ញ៉ាំត្រូវញ៉ាំជាមួយគ្នាខ្ញុំអីនាងចង់ប្រកែកអត់ញ៉ាំជាមួយប្តីមែនទេបើនាងប្រកែកក៏ខ្ញុំមិនព្រមដែរចាប់ពីពេលនេះទៅទោះពេលបាយពេលទឹកពេលគេងពេលយប់ឬក៏ពេលថ្ងៃពួកយើងត្រូវតែនៅជាមួយគ្នាម៉េចមិនក៏ដាក្រៅក្នុងខ្ញុំមិនដាចិត្តខ្ញុំក៏ខ្ញុំនាងជាប្រពន្ធខ្ញុំទេមិនមែនជាអ្នកបម្រើទេប្រពន្ធមានឋានៈស្មើនឹងប្តីត្រូវដើរតាមប្តីមិនមែនឲ្យប្តីដើរម្នាក់ឯងដូចជាកំឡោះចឹងទេណែរឿងមួយក៏នាងគិតថានាងមិនតមានគ្រួសារទេអត់ទេគឺមិនមែនចឹងទេខ្យល់បោះអីលោកពីទូមកដល់នេះដែរបាទជំរាបសួរចាជំរាបសួរក្មួយថ្ងៃនេះខ្ញុំនាំប្រពន្ធខ្ញុំទៅក្រៅអញ្ចឹងចាំជួយតបតែងរកសម្លៀកបំពាក់ប៉ុណ្ណឹងឲ្យនាងផងណាចាក្មួយចាំមិញរៀបចំឲ្យលោកពីទូលោកនាំខ្ញុំមកទីនេះមិនបានប្រាប់ខ្ញុំមុនទេណាចុះពេលនេះខ្ញុំប្រាប់ឲ្យថាឬមួយក៏ពេលប្តីចង់នាំប្រពន្ធទៅណាមកណាម្ដងទៅស្នើសុំមុន3ថ្ងៃអត់ទេខ្ញុំគ្មានអីអញ្ចឹងទេណាមីងចាក្មួយចាំជួយរកឈុតសម្លៀកបំពាក់សម្រាប់ថ្ងៃនេះហើយឈុតសម្រាប់ប្រចាំថ្ងៃនាងផងណាចាក្មួយចាំមិញរៀបចំឲ្យតោះក្មួយទៅរៀបចំសម្លៀកបំពាក់មួយមិញចាជំរាបសួរមីងពុកមីងជំរាបសួរអូបាទមិនបាច់ជំរាបសួរអីទេវាមិនសមទេ